I would like to say good evening, teacher. So today, group 2 will do presentation, and I would like to ask teacher Sraimek, are you ready? Or your group member not yet joined? Bong, can you hear me? Yes. So we already contact some of them for group 2, and they said that they will join right now. So group 2, you can prepare for your slide presentation, and after your group member already joined in the meeting, you can start for your presentation. Yes, and if you are ready, you can tell us and can start. So before we start, I would like to tell everyone that today after the group presentation, teacher Raymao will talking about group assignment again, since some groups still choose the same topic. So we would like to talking about this part again, and we will let you know how we gonna change the process of choosing the lesson. And last but not least, I will talking about rubric, which means that your group presentation and also individual assignment, we have the rubric for giving the score. So that's one is the last thing that we will talking today. So again, teacher, group 2, if you are ready, you can start. Okay, how do you do, all teachers? Hello, my name is Remak. I'm from the group 2, and today is our turn to do the class demonstration today. And I would like to share my screen. Everyone see my screen? Yes, I see. Yes. Yes. Yeah. Yeah, I can see, teacher. Yeah. And our group 2 today is will talking about the prime factorization, and this the key word or the concept in our lesson. So you should find out the word prime number and the word factor. And on Friday, on the previous lesson, you heard about the word fraction, and today you heard about the word factor. It sounds like similar, but it's not the same. It's different, and you will find out all these key term and concept in our video. Okay, so by the end of the lesson, learning objective, all the students will able to know about the key term and concept in video, understand the key term in lesson, and for the success criteria, students will able to translate key term from English to Khmer and from Khmer to English. And students also can read the key term in English, and student also can explain what is the key term are talking about. Okay, so we move to next slide for engage step. What is the prime factorization of number 8? Number 8 is a composed number. It is not a prime number. So we have three answers for letter A. The prime factorization of the number 8 is 8 equal 1 times 8, and letter B, A equal 2 times 4, and answer letter C, 8 equal 2 times 2 and times 2. So which one is the right answer?
C. C, the choose. right answer. C. Okay, so if you know the right answers, please drop it in our chat box. So someone can give me the right answer. So which answer do you choose? I choose C, C. teacher. Letter C. Okay, so before you watch the video, so please write down at least 5 key term or concept in the video, and then translate those words or those concepts into Khmer again. So before we watch video, so please prepare to write down at least 5 key term or concept from the video that you are gonna watch, and translate those to the Khmer. Do you follow me, everyone? Yes, teacher. Yes, I hear. Yes. Before or after watching video, teacher? After you watching, so before Okay. you watching, so please prepare your pen on or Yeah, your thank you. note to write down. It's not that bad. Now, from the name, prime factorization, you can probably guess that it involves factoring like we learned about in the last video. But what about this word prime here? What does that mean? Well, to help you understand that, let's use what we learned in the last video to factor the number 7. Well, let's see, we could get 7 by adding 3 and 4, but factoring is not about what you can add to get a number, it's about what you can multiply. Well, since I can't think of any numbers that would work, let's find factors by testing for divisibility. Now, I'm going to do this really fast using my calculator. Let's see. Okay, here's the numbers I got. That's interesting. The only 2 numbers that didn't leave remainders were 1 and 7, and those are kind of obvious. We know that if you multiply any number by 1, you'll just get that same number. But why aren't there any other factors of 7? All right, here's why. 7 is a special kind of number called a prime number. Now, a prime number is just a number that has exactly 2 factors, itself and 1. There's a lot of prime numbers. Here's a list of all the prime numbers that are less than 20. 2, 3, 5, 7, 11, 13, 17, and 19. They're the ones you'll use most often. Now, some of you might be wondering why 1 isn't on a list of prime numbers. Well, 1 is a lot like a prime number, but for some technical reasons, it's not considered prime. Okay, so in a way, prime numbers are just special numbers that you can't factor. Well, unless you use the obvious factors of 1 and the number itself. But what's so special about prime numbers anyway? Why do we need to know about them? Well, prime numbers are like the building blocks of the other whole numbers. In fact, whole numbers that are not prime are called composite numbers because they're composed of primes. That means that you can get them by multiplying prime numbers together. Here's a good way to see how that works. Again, we'll list all the prime numbers that are less than 20. And now let's list all the composite numbers that are less than 20 over here. The first composite number is 4, and you get 4 by multiplying the primes 2 times 2. The next composite number is 6, and you get it by multiplying the primes 2 times 3. And the next composite number is 8, which you get by multiplying the primes 2 times 2 times 2. And the composite number 9 can be made by multiplying the primes 3 times 3. We could keep going like this, and you would see that all the composite numbers are made by multiplying different combinations of prime numbers together. And each of these combinations is called the prime factorization of its composite number. Ah, so the prime factorization is a thing. It's the set of prime numbers that you multiply together to get another number. That's true, but you can also use the term prime factorization as an action to describe how we find out what prime numbers a composite number is made of. And that's what we're going to do next. We're going to use prime factorization, the action, to find the prime factorization, the set of prime factors, for the number 12. And that just means that we'll continue to factor 12 until all the factors are prime numbers. Now, to do this, I'm going to use something called a factor tree. A factor tree is just a diagram that helps you keep track of multiple factoring steps. When you factor a number, you write the 2 factors below it with lines or branches going to them.
And then if you factor one of the factors, you do the same thing again. You'll see how it works as we do this example. So let's get started. 12 can be factored into 2 times 6. So we're done, right? Well, not yet. Because we're doing prime factorization, we need to keep going until all the factors are prime numbers. So let's see if they are. Well, we know that 2 is a prime number, but is 6 prime? No, it's not, because 6 can be factored into 2 times 3. And both 2 and 3 are prime numbers, so now we're done factoring. And if we bring down that 2 that we had from the first factoring step, we can see that the prime factorization of 12 is 2 times 2 times 3. Now I know what some of you are thinking. I didn't want to factor 12 into 2 times 6. I wanted to factor it into 4 times 3. Well, okay then, let's try it that way. This time we'll start by factoring 12 into 4 times 3. But remember, we need to keep factoring until all of our factors are prime numbers. So let's see. Are 4 and 3 prime numbers? Well, 3 is prime, but 4 is not. 4 can be factored into the primes 2 times 2. And again, if we bring down that 3 from the first step, we see that we have 3 prime factors for 12. And they're the exact same ones that we got the first time. That means no matter which way you start factoring, as long as you factor all the way down to prime numbers, you'll always end up with the same group of prime factors. Let's try just one more to make sure you've got it. Let's find the prime factorization of 42. Well, for the first step of our factoring, I see that 42 is an even number, so that means that we can divide it by 2 to get our first 2 factors. So 42 divided by 2 equals 21. So we can factor 42 into 2 times 21. Okay, 2 is prime, so we can't factor it anymore. But what about 21? Well, if you've memorized your multiplication table, you might recognize that 21 is one of the answers on it. You can get 21 by multiplying 3 times 7, so we can factor 21 into 3 times 7. And if you didn't remember that, you could have just done some divisibility test and you would have figured it out. Okay, so what about the 3 and 7? Well, they're both prime, so that means that we're done factoring. We bring down the 2 from the first step, and we can see that the prime factorization of 42 is 2 times 3 times 7. All right, now you know what prime numbers are, and you know how to use prime factorization to find the set of prime factors that a composite number is made of. And that set of numbers is also called its prime factorization, just to confuse you. As usual, it's important to practice what you've learned in this video so that you'll get good at it. And you can practice by doing the exercises for this section. Good luck, and thanks for watching Math Antics. See you next time. Yes, I can see. Yes, so before the video, I have 3 questions. So the first question is, what are the key terms or the concept that you have learned from the video? So please raise your hand to volunteer. Teacher Sreemai, could you call the name because I cannot see someone raise your hand. Yes, thank you. I see teacher Sita, you raise your hand. Anything you want to add? Yeah. I want to answer about the key term. Yes, Hello? please. Yes, we can hear, please. From video, I can copy factorization, factorize prime number, from factorization, set of from factor, and the diagram we use the 3 diagram. And example number 42 is the from factorization, and 2 multiplied by 2 multiplied by 2. Number 2 is prime number. Prime number is a number can be divided by 1 and itself. The video go fast. I can copy on this one. Thank you so much. So I need 2 more. Thank you, teacher Sita. Please, teacher Day. If I write for your name. Okay, my name Jay. Sure. Sorry. So you can start or you can share the key term or key concept. Yeah, the key term that I saw in the video
have a prime factorization ការបំបែកជាផលគុណកតា tree diagram diagram nature factor កតា composite number ចំនួនមិនបឋម prime number ចំនួនបឋម and one concept in the video prime number is the special number that have only two factor R1 and itself. Thank you. Thank you very much. Yes, and so teacher Srimik, I see some teacher write down in the chat box for the key term or key concept that they got from the video, so you can go to Chatmeet and check it. Okay, thank you. So I will check it and then we move to question number 2. What the diagram that he used in this video? I want to ask about the diagram name that three diagram. Three diagram. three diagram. Who else? Who can give the answer? Three diagram. I see only one diagram. Yes, three diagram. By question number 2, did you hear the word factor 3 in this video, everyone? So Yes. yeah, the Yeah, we diagram. can see it in the video. Yeah, the diagram that he used in this video, we call factor 3. I mean the diagram 3. And number 3, how do you use the prime factorization of the composite number 8? So I want to ask you about the number 8 equal. For the So, 2 times 2 times 2. 2 Yeah. times 2 times 2. Yeah, that's right. So number 2 times 2 times 2 3 times. So number 2 is It's prime number. Number 2 is Yeah. prime number. And number Yeah. 8 is prime factorization. Yeah, we can prime factorization of number 8 to the prime number 2 times 2 times 2 3 times. Okay, thank you so much. So we move to what? Hello, teacher. Yeah. It can be 2 power 3. No. Yeah. We can write down like that. 2 power 3. Yeah, we can write down like that. Okay. So for more to check your understanding, so please prime factorize this number below. A 30, 66, 273, and 160. So please do the prime factorize of this number, and then you can drop your answer in the chat box, and or someone volunteer. I will call your name and to check, like for example, like 30 equal 2 times 3 times 5 or something like that. Okay, so you have I think 5 minutes is enough. Okay, so Teacher Srimik, so you already got the instructions that teacher Srimik provide you all. So you have how many minutes for each question or each task? Mình nâng lại cô Srimik ai mà này tí đáy nó cô này cô sẽ thôi cái ca nâng nó cô này cô. 5 minutes. Yes, you all have 5 minutes to sing and to drop your answer. Teacher Srimik, if you want to see their answer, you can go to the Chatmeet. You don't need to stop presentation. okay. Okay, time's up now, and I see your answer in the chat box. So everyone do the good job.
I think you understand the lesson well. And then I would like to check like answer for letter A. So someone can give me your answer for letter A. Letter A 2 times 3 times 5. Okay, 2 times 3 times 5. Okay, good. Thank you so much. And so letter B. 2 times 3 times Letter 11. B, someone else. Number B 2 times 3 times 11. Okay, thank you. And letter C. Letter C, 3 times 91. Letter C. $160. So the prime factorization of the number 160. 160. Please. 2 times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  5. Equal to power 5 times 5. Okay, thank you so much. I And see 2 power 5. Number D 2 power 5 times 5. 2 power 5 and times 5. Yeah, 40. Okay, yeah. Thank you. And everyone do the good job. Thank you so much for your joining and cooperation with my lesson. Also, the key term of the lesson is one is a factor and prime number. Factor ចំនួនផលគុណ and prime number Factor តួចែក កតា ចា Factor កតា prime number ចំនួនបឋ ចំ ម នួនប និង ឋម number ចំនួនមិនបឋមហើយនឹង prime factorization គឺការបំបែកជាផុតគុណកតាបឋមហើយនឹង factor 3 គឺដៃ diagram ដើមឈើពាក្យថា diagram គឺ diagram ចាហើយ even number ចំនួនគុតគូហើយ time គុណឬក៏យើងប្រើពាក្យ multiply time ចំពោះ concept នៅក្នុង concept 5, 7, 11, 13, 17, 19. These are the prime number that we use the most often. And B, the first factors of even number is prime number 2. So if we are doing the prime factorization, we need to keep going on until all the factors are prime number. Again, teacher. And, I'm sorry. I cannot hear you. What did you say? For the second for the letter C concept, I mean that if we are doing the prime factorization of the number, like the composite number, so we need to keep going on until all the factors are prime number. For example, thank you. Like number 8, if we can prime factor 2 to time 4, but 4 is not a prime number, so we keep going on like going on until all the factors are prime number. So you catch me, or do you understand me? And the concept, so we know that 1 is neither prime number nor composite number. It means that number 1 is not a prime number, and also it's not a composite number. So the composite number, there are only 2, 3, and so on. So 1 is not a prime number. So it's time for all of you to do homework.
So today class, we don't have the class reflection as before. And I also have only the homework for you to do. It's a Google Form classwork. I'm sorry, it's a Google Form homework. Teacher Sema, should I post this into the group Telegram or you? Yes, teacher, you can send me or you can post it in the Telegram group, and we will post in the Google Classroom as well, in order to help all teachers that they were absent today, they can do your homework, and you all need to do this homework, and it also get a score. So teacher Remix, can you show your just like your homework instruction? Homework instruction, okay. So let me go to homework. Just do you can see my screen? So this Yes, is my yes. homework. Yeah. My homework, the total score is 100 points. So we have name, like gender, and I'm sorry, so I put the grade 7 here because this lesson is for grade 7. So please teachers just pretend to be a student in grade 7. Yes, thank you, teachers. So, other teachers, you have any question to clarify with teachers Remix, or there are something that you want to add, including the content that teachers Remix pick up for her or for her group presentation? I think that's all for my group presentation, and I'm sorry because I don't know how to use the Kahoot to play the game at the end of the lesson. So I think our lesson will finish. That's it. By the way, thank you so much for your joining or for your participation. Thank you so much. And Thank you, teachers Remix. I see teacher Kamsien, you have any question or anything to add? Okay, hello teacher and hello everyone. I think this lesson is not so easy, yeah, for the student to understand. So can anyone could explain in English and some Khmer? Okay, because I'm not the teacher of maths, so I understand not much about this lesson. Okay, thank you. Thank you, teacher Kamsien. So anyone can just like give some explain about the key concept of key term. Just like prime number, what is it? And the title of the lesson, what is it? What we call it in Khmer. So anyone can summarize it. So what's the lesson is talk about? Yeah, Teacher, especially for the concept, teacher, especially for yes. the concept of this lesson. Yes. Yes, thank you. Teacher,បន្តបន្សំ sorry. You want me to talk it in Khmer? So you can talk both in English and in Khmer about the key concept of key term and what is about the title. What is it? You can add something. Teacher, I would like to talk in Khmer. Yes, yes, teacher. ក្នុងមេរៀននេះគឺចំណងជើងការបំបែកមួយចំនួនជាផលគុណកត្តាបឋមបាទហើយការបំបែកមួយចំនួនជាផលគុណកត្តាបឋមហ្នឹងគឺយើងត្រូវដឹងថាចំនួនបឋមហ្នឹងគឺជាអ្វីហើយចំនួនមិនបឋមហ្នឹងគឺជាអ្វីហើយចំណុចមួយទៀតនោះគឺលេខ1មិនមែនជាចំនួនបឋមវាមិនមែនជាចំនួនបឋមទេបាទនេះយើងពួកអីវា1គុណនឹងប្រមាណក៏ស្មើនឹង1អញ្ចឹងណាហើយ
và về chẳng cứ thà vì mình men chỉ chúng nó tham thì hay đặc biệt là សំខាន់ហ្នឹងគឺក្នុងមេរៀននេះគឺគាត់បដោតលើ tree factory គឺអីគេ diagram ដើមឈើអញ្ចឹង diagram មែនឈើអ្នកគ្រូសិមិចជាបន្ថែមអ្នកគ្រូ ចាត្រូវចា ក្នុង យើងមានវិធីច្រើននៅក្នុងការបបាយជាកតាបឋមអញ្ចឹងនៅក្នុងមេរៀននេះយើងលើកតែការចែកដោយប្រើ diagram ដើមឈើយើងអាចមានវិធីចែកតាមលក្ខណៈជួរឈរនិងលក្ខណៈចែកជាធម្មតាដោយយើងចែកធម្មតាលេខធម្មតាហ្នឹងយើងចែកតគ្នាហ្នឹងអាហ្នឹងក៏ជាវិធីចែកកតាបឋមដែរចា បាទអរគុណអ្នកគ្រូខ្ញុំមានតែប៉ុណ្្នឹងទេ គុណច្រើន បាទអរគុណច្រើនបាទគ្រូ បាទ teacher ចាខ្ញុំភ្លេចឈ្មោះលោកគ្រូអញ្ចឹងខ្ញុំផ្ញើវីដេអូរបៀបដូរ email ដូរឈ្មោះ email អញ្ចឹងមុនហ្នឹងខ្ញុំឃើញដូចជាលោកគ្រូជ័យ I see you raise your hand. Yes, thank you, teacher. I want the teacher very much add to the concept about prime number and composite number because it is very important in relation. I think it is the concept is not enough. Yeah, I have. Okay, thank you. So I see teacher Navun អ្នកគ្រូ Yeah, teacher, because my internet is not very good, so I join again and again. So I don't understand about homeworks today. So can you explain me about homework today? Thank you. Thank you. Teacher Sremik, please show your homework again and explain what is your homework for this section today. Yes, please wait. Okay. ខ្ញុំ share screen ម្ដងទៀត ចឹងយើងមើល homework for our lesson today ចឹងយើងមានឈ្មោះខ្ញុំសុំដាក់សិនជើសិនចាតមកទៀតយើងមាន page មាន female or male and then because of this lesson is for grade 7 so I already put it's grade 7 so you can choose like grade 7A or B something like that and then so we move to our homework. So for I have composite number 1, 2, 3, 4, 5, like 5 composite number, and I have already the answer. So you have to choose the right answer. So it's like number 1, mark this number into the correct answer. So for example, like 27. So which one is the right answer of the 27? So you just tick like the A, B, C, D, and E. And do you hear me? And then do you follow me? Yes, thank you, teacher. I understand about it. Yeah. And then we move to exercise number 2. So please prime factorize this number like 36, 18, and 380 and 72. So this you have to write down and then you upload it. You can upload it like to image file or PDF file for this example, this exercise. Okay, that's it for my homework. Only 10 exercise for prime factorization. Okay. For more question? I saw teacher Jana. Do you have any question or comment, please? So sorry. Can I?
reply something. I see teacher Sokcha asked about where is the link of homework. So the homework we will drop in the Telegram group, or our team will drop teacher streaming homework on the classroom, Google Classroom. So you all can go both in Google Classroom and Telegram group. So teacher Jana, please continue your comment or your question. Yes, thank you very much. I want to ask the number 2 in homework. Can we write in the paragraph in the Google form without upload? Teacher Semic. I'm sorry, paragraph. So he means that for the question number 2 that you give us to attach file in PDF or picture. So he means that if he want to write as a paragraph, is it just like it can be to write, or just like put it as a PDF file or picture? Con cho nói tha nè cô để xa tại không nắng cứ này cô ai đã chia PDF file rồi có chỉ picture chẳng nè cô chẳng có số tha và sự qua tôi sẽ chỉ paragraph bàn ở nè cô paragraph គាត់ចង់មានន័យថាគាត់ផ្សេងលំហាត់ហ្នឹងបន្តគ្នានៅក្នុងក្រដាសសៀវភៅតែមួយឬក៏នៅក្នុងទីហៅថាកម្មវិធី Word អញ្ចឹងគាត់វាយនៅក្នុងតាមទំព័រអីចឹងហ្នឹងមែនទេគាត់ចង់សួរអញ្ចឹងហ៎អត់ទេណាគ្រូខ្ញុំចង់សួរថានៅក្នុងលំហាត់លេខ 2 ហ្នឹងបើសិនបើយើងសរសេរនៅខាងក្រោមហ្នឹងតបនៅក្នុង Google Form ហ្នឹងហ្មងបានដែរអត់បានទេពីព្រោះយើងកំណត់ថាគឺដាក់តែជា image ហើយនឹងជា PDF file ទេអញ្ចឹងយើងដាក់ជា file upload យើងអាចសរសេរនៅលើនឹងបានណាបាទចាវាជាប្រភេទ Google Form ដែលពិសេសដែលយើងត្រូវការតែ upload ទេអញ្ចឹងយើងកំណត់នៅក្នុងនឹងហើយថាគឺ upload ណាចឹងអត់អាចទៅសេនៅក្នុងនឹងបានទេព្រោះបើជួទៅសេក៏យើងអត់មានកន្លែងទៅសេដែរព្រោះគេដាក់កន្លែងហ្នឹងគឺ upload បាទគុណចា Thank you, teacher Sremik. So I want to add something about Google Form. អញ្ចឹងលោកគ្រូអ្នកគ្រូទៅជាមួយនឹង Google Form បើសិនបើលោកគ្រូអ្នកគ្រូទៅសេ text ធម្មតាហើយ submit ទៅគឺអូខេប៉ុន្តែបើសិនបើយើងដាក់ជាកណិតអាចរូបមន្តខ្លះគឺវាអត់ទទួលអញ្ចឹងលោកគ្រូអ្នកគ្រូអញ្ចឹងបើយល់ល្អដូចអ្នកគ្រូសេមីកាន់បញ្ជាក់អញ្ចឹងលោកគ្រូអ្នកគ្រូអាចដាក់ជា PDF file ឬក៏ជា picture ហើយក្នុង Google Form ហ្នឹងក៏បានកំណត់អញ្ចឹងដែរលោកគ្រូអ្នកគ្រូចា do you have any comment or feedback? So you all can give your comment or your feedback on teacher Sremik presentation or group 2 presentation. ចឹងបើសិនបើលោកអ្នកគ្រូមានជាសំណួរឬក៏ comment feedback ទៅលើក្រុមទី 2 ដើម្បីឲ្យក្រុមបន្តទៀតគាត់កាន់តែប្រសើរឡើងលោកអ្នកគ្រូអាច give ជា comment ឬក៏ feedback ចឹងលោកអ្នកគ្រូ So do you have any comment or feedback again? Teacher Jana, please. I would like you to send your lesson in the Google Classroom or in the Telegram because I cannot type because I come late. Okay, thank you. Thank you very much. So teacher Sremik, please don't forget to drop your PowerPoint slides in the group as well. Yes, I will. Yes, I will. thank you. I see in the chat meet. So teacher Savannah, please. Teacher Savannah, I saw Jess. អ្នកគ្រូខ្ញុំសូមចូលរួមបញ្ចេញយោបល់ណាចឹងចំពោះការរៀបចំខ្លឹមសារការដឹកនាំការបរិញ្ញាបត្រនេះគ្រូល្អប៉ុន្តែសម្រាប់ខ្ញុំដោយសារតែខ្ញុំឯកទេសកណិតតអញ្ចឹងពេលដែលនេះគ្រូបរិញ្ញាទៅខ្ញុំតាមតទៅគិតពីរយៈពេលដែលអ្នកគ្រូបរិញ្ញាគឺលឿនដោយសារតែរយៈពេលកន្លះម៉ោងនេះគ្រូបញ្ចប់ខ្លឹមសារការបំបែកជាផលគុណកត្តាបឋមនឹងចិត្តប្រតិកម្មភាពល្អខ្ញុំគិតថានេះគ្រូល្អទាំងអស់ទាំងការបរិញ្ញាដឹកនាំបរិញ្ញាវាល្អអ្វីដែលខ្ញុំ comment គឺទៅលើការ
ប្រាស់ពេលវេលាអ្នកគ្រូអរគុណច្រើន ពេលវេលាខាងបងប្អូនឲ្យប្រហែល40នាទីអូនណា ចាអ្នកគ្រូ40នាទីទាំងសំណួរចម្លើយទាំងអស់អ្នកគ្រូ ហ្នឹងហើយ ចាអ្នកគ្រូអរគុណច្រើនអ្នកគ្រូសវណ្ណាដែលបានផ្ដល់ជាអនុសាសន៍ទៅ comment ហើយខ្ញុំឃើញអ្នកគ្រូ Sinara Sorry teacher can I use my comment for your he teaching at the moment why not please give your comment yeah I'm sorry so I can teach many year for of the mathematics but I see what the teacher explained at the moment I think it is very good thank you so much yeah okay ចាអរគុណច្រើន teacher Sinara ចាខ្ញុំសូមនិយាយខ្មែរអ្នកគ្រូ ចាអ្នកគ្រូសូមចេញអ្នកគ្រូ ចាខ្ញុំសូមចូលរួមយោបល់ក្នុងការបង្ហាញរបស់អ្នកគ្រូឃើញថាអ្នកគ្រូមានការរៀបចំបានល្អប្រសើរទាំង slide ទាំងវីដេអូអ្នកគ្រូលើកមកអញ្ចឹងហើយសូមឆ្លើយតបទៅសំណួរអ្នកគ្រូមុនដែរថាដូចថារៀងលឿនពេកណាតាមខ្ញុំគិតប្រហែលជាអ្នកគ្រូគាត់គិតថាពួកយើងសិតតែលោកគ្រូអ្នកគ្រូហើយអត់មានចងល់អីអញ្ចឹងដល់គាត់ដាក់ជាបញ្ហាមកយើងឆ្លើយបានអញ្ចឹងបានជាអត់មានការបញ្យល់បន្ថែមបើសិនជាក្នុងការយើងចែករំលែកឬក៏បរិញ្ញាសិស្សគាត់នឹងអាចឆ្ងល់នឹងអាចមានឧទាហរណ៍បន្ថែមច្រើនលឿនអញ្ចឹងណាអ្នកគ្រូចាអរគុណអ្នកគ្រូ ចាអរគុណច្រើនអ្នកគ្រូ Sinara ខ្ញុំសូមទៅអ្នកគ្រូឬក៏លោកគ្រូរតហុងលោកគ្រូ Okay teacher hello teacher I want to comment some of this lesson this class have the teacher mathematics of teacher and some people some teacher not master in mathematics so that this explains I think difficult for the teacher that don't have skill in mathematics such as the number I think the number prime number it can the teacher another teacher that don't have the skill mathematics will wonder about this number because the teacher not detail at all about this number yeah អញ្ចឹងសូមនិយាយខ្មែរតិចណាគ្រូក្នុងការបង្រៀនរបស់អ្នកគ្រូគឺល្អប្រសើរហើយក៏ប៉ុន្តែបើលោកគ្រូអ្នកគ្រូដែលមានជំនាញផ្នែកខាងគណិតវិទ្យាគឺខ្ញុំយល់ថាអត់មានបញ្ហាទេតែបើលោកគ្រូអ្នកគ្រូដែលនៅក្នុងថ្នាក់នេះគាត់លោកគ្រូអ្នកគ្រូខ្លះគាត់អត់មានជំនាញខាងហ្នឹងទេអត់ជំនាញខាងគណិតវិទ្យាទេព្រោះខាងភាសាអង់គ្លេសគាត់ជ្រើសរើសខាងគណិតវិទ្យាចូលរួមជាមួយហើយអញ្ចឹងការធ្វើបង្ហាញបទបង្ហាញយើងមិនតាក់ទងជាមួយនឹងចំនួនបឋមដែលអញ្ចឹងខ្ញុំជឿថាលោកគ្រូអ្នកគ្រូមួយចំនួនគាត់ច្បាស់ជាអត់ស្គាល់ចំនួនបឋមនឹងច្បាស់ទេហេតុអីបានចំនួនបឋមហ្នឹងមានលេខប៉ុន្មានខ្លះយើងអត់បាន detail ឲ្យបានច្បាស់ប្រកបឲ្យ clear តែម្ដងណាតែអញ្ចឹងខ្ញុំជឿថាលោកគ្រូខ្លះគាត់មានចំណល់ដោយលោកគ្រូមុនគាត់បានសួរដែរគាត់ថាគាត់មិនមែនជាសប្តិខាងគណិតវិទ្យាអញ្ចឹងគាត់មានអារម្មណ៍ថាពិបាកអាហ្នឹងណាលោកគ្រូបាទអញ្ចឹងខ្ញុំ comment តែប៉ុណ្្នឹងទេលោកគ្រូអញ្ចឹងគួរតែ detail បន្ថែមគួរតែ detail បន្ថែមពីចំនួនបឋមហ្នឹងគឺសំដៅទៅលើអីហើយ number ដែលយើង give ឲ្យគាត់ហ្នឹងគួរតែផ្ដល់ជា comment ផ្ដល់ជាចំនួនបែបណាឲ្យគាត់មើលវិញអាហ្នឹងវាមានលក្ខណៈប្រសើរជាងនេះអរគុណច្រើនណាស់នេះចាអរគុណច្រើនលោកគ្រូខ្ញុំសូមបន្ថែមផងដែរខ្ញុំសូមអរគុណច្រើនលោកគ្រូសេមិចក៏ដូចជាក្រុមទី2ក្រុមការងារទទួលស្គាល់លោកអ្នកគ្រូដោយសារតែលោកអ្នកគ្រូអាចថាជាជំនាញឯកទេសអង់គ្លេសឬក៏គណិតអញ្ចឹងខ្ញុំចង់ឲ្យលោកអ្នកគ្រូទាំងមុខវិជ្ជាគណិតជាមួយនឹងអង់គ្លេសដែលបានជ្រើសរើសគណិតលោកអ្នកគ្រូ collaborate ថាសហការគ្នាអញ្ចឹងណាលោកអ្នកគ្រូនឹងមួយហើយមួយទៀតអរគុណច្រើនអ្នកគ្រូអញ្ចឹងគ្រប់ផ្សេង if you want to add in Khmer just like one is prime number ចឹងចំនួនបឋមគឺជាអីលោកអ្នកគ្រូអាចសរសេរជាភាសាអង់គ្លេសផងដាក់ translate ជាខ្មែរផងចឹងចំនួនបឋមគឺជាចំនួនដែលចិត្តឯនោះមួយនៅខ្លួនវាចឹងណាលោកអ្នកគ្រូហើយyou can give some
example about the number what is prime number ចាំថាចំនួនចែកដែលនឹងមួយហើយនឹងខ្លួនឯងអញ្ចឹងយើងអាចហៅចំនួនណាដែលជាចំនួនបឋមហើយនឹងចំនួនណាដែលមិនមែនជាចំនួនបឋមដូចជា4អីហ្នឹងមិនមែនជាចំនួនបឋមទេខ្ញុំអរគុណច្រើនលោកគ្រូដែលបាន comment ហើយក៏អរគុណច្រើនអ្នកគ្រូស៊ីណារ៉ាដែលគាត់បានបន្ថែមក៏ដូចជាអ្នកគ្រូសេមិចសម្រាប់ការធ្វើបទបង្ហាញហើយខ្ញុំសង្ឃឹមថាបទបង្ហាញមួយនេះគឺនឹងអាចជា sample មួយក៏ដូចជាគំរូមួយដល់លោកគ្រូអ្នកគ្រូបន្តទៀតដែលគាត់នឹងត្រូវធ្វើបទបង្ហាញហើយចំពោះ homework សូមបញ្ជាក់គឺក្រុមការងារនឹងដាក់ចូលទៅក្នុង Telegram ក៏ដូចជាក្នុង Google Classroom ហើយខ្ញុំឃើញអ្នកគ្រូចន្ទរីគឺគាត់មានអីចង់ថែមអញ្ចឹងអ្នកគ្រូ ចាអរគុណសេម៉ៅអញ្ចឹងខ្ញុំក៏ចង់បន្ថែមតកតងទៅនឹង what teacher Semat did well and also what should be improved អញ្ចឹងអ្នកគ្រូអញ្ចឹងខ្ញុំគិតថា what you did well teacher for the slide presentation and also the video is okay and also interaction from the audience so I think it's okay and teacher Srimat you use English is okay easy to understand and what should be improved for the next time and also for other group has to highlight on it as well so I would like to ask for the time I mean បង្ហាញម៉ោងអញ្ចឹងអ្នកគ្រូដូចថាបើសិនជាទុកម៉ាននាទីអញ្ចឹងអ្នកគ្រូអាចជួយ share screen ដើម្បីបង្ហាញថាយើងសល់ម៉ោងម៉ាននាទីអញ្ចឹងអ្នកគ្រូឲ្យតកតងទៅនឹង instruction សម្រាប់ខ្ញុំពេលខ្លះខ្ញុំចាប់អត់សូវបានអញ្ចឹងអ្នកគ្រូព្រោះមានអារម្មណ៍ថាinstruction ក្នុងការធ្វើពី slide មួយទៅ slide មួយរៀងអត់ទាន់ច្បាស់ហើយមួយទៀតអ្នកគ្រូ you should check for understanding អ្នកគ្រូអាចហៅឬក៏ក្រុមក្រៅអាចថា check for understanding ដោយការសួរសំណួរទៅវិញថាអាចណាគេមួយសង្ខេបថានឹងត្រូវធ្វើអីនៅចំណុចបន្ទាប់អញ្ចឹងអ្នកគ្រូអញ្ចឹងអានឹងគ្រាន់តែជាអីដែល should be improved but overall it's okay and thank you so much for your presentation and thank you for group 2 anyway teacher say make how about other member គាត់ជួយធ្វើ slide ឲ្យគាត់អត់បាន present ឬក៏គាត់រើសអ្នកគ្រូក្នុងការ present អ្នកគ្រូteacher say make are you here និយាយទៅនៅក្នុងក្រុមខ្ញុំហ្នឹងគាត់ខ្លះគាត់គ្រូភាសាអង់គ្លេសតែគាត់សូវចេះគណិតអីចឹងណាហើយមួយទៀតគាត់គ្រូគណិតដែរតែគាត់អត់សូវបកកែភាសាអង់គ្លេសចឹងទៅចឹងវាបញ្ហាចឹងទៅគាត់រើសខ្ញុំ presentation ចាតែយើងសហការគ្នាធ្វើការងារនឹងទាំងអស់គ្នាទេហើយក្រុម member ខ្ញុំហ្នឹងមាន5នាក់យើងសហការគ្នាយើងឆ្លើយឆ្លងគ្នាតាម Telegram ទៅវិញទៅមកចាអរគុណច្រើនអ្នកគ្រូ ខ្ញុំសូមបន្តិចទៀតតាក់ទងទៅនឹងអ្នកគ្រូក៏ដូចជាក្រុមផ្សេងទៀតសូមលោកគ្រូអ្នកគ្រូមេត្តាជួយផ្ញើ slide មុនធ្វើបទបង្ហាញមកកាន់ email របស់ក្រុមការងារដែលខ្ញុំបានតម្លាក់ហ្នឹងណាមួយពួកខ្ញុំអាចជួយ download slide នឹងទុកឧទាហរណ៍ថាបើសិនជាមានបញ្ហាអ៊ីនធឺណិតអញ្ចឹងទៅពួកខ្ញុំនឹងជួយ share screen ហើយមួយទៀតពួកខ្ញុំអាចជួយផុសslide នៅក្នុង classroom ដែរអញ្ចឹងលោកគ្រូអ្នកគ្រូចាអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងស៊ីម៉ាមានអីបន្ថែមចាអរគុណបងអញ្ចឹងដោយសារតែមុនហ្នឹងគឺអ្នកគ្រូបានបញ្ជាក់ថាទៅជាមួយនឹង email បើសិនបើ in case ដែលលោកគ្រូអ្នកគ្រូអត់បានធ្វើវានៅក្នុង Google Slide ទេលោកគ្រូអ្នកគ្រូធ្វើនៅក្នុង PowerPoint ធម្មតាអញ្ចឹងលោកគ្រូអ្នកគ្រូអាចផ្ញើមកក្រុមការងារដែលផ្ទាល់លោកគ្រូអ្នកគ្រូអាចផ្ញើមកខ្ញុំក៏បានអ្នកគ្រូចឹងទេក៏បានឬក៏ក្រុមការងារផ្សេងទៀតដែលធ្លាប់តាក់ទងលោកគ្រូអ្នកគ្រូអញ្ចឹងពេលលោកគ្រូអ្នកគ្រូផ្ញើទៅគឺអាចថាជាជំនួយមួយគឺលោកគ្រូអ្នកគ្រូប្រទេសទៀតគឺគាត់អាចមាន slide មើលជាមេរៀនមុនហើយក្រុមការងារអាចដាក់ជូននៅកិច្ចការនឹងក្នុង Google Classroom បន្ថែមអញ្ចឹងណាលោកគ្រូអ្នកគ្រូហើយមួយទៀតក៏សំណុំពរផងដែរថាគ្រប់ផ្សេងសង្ឃឹមថាលោកគ្រូអ្នកគ្រូនឹងសហការគ្នាបើទោះបីជាយើងសហការគ្នាឬក៏យើងជួបគ្នាតាមអនឡាញក៏ដោយប៉ុន្តែសង្ឃឹមថាលោកគ្រូអ្នកគ្រូនឹងយកបទពិសោធន៍ដែលក្រុមទី2គាត់បានធ្វើបទបង្ហាញនេះយកទៅ improve នៅក្នុងក្រុម
ក្រុមរបស់លោកគ្រូអ្នកគ្រូឲ្យកាន់តែប្រសើរឡើងចឹងលោកគ្រូអ្នកគ្រូអញ្ចឹងខ្ញុំសូមអរគុណច្រើនអ្នកគ្រូស្រីមិចក៏ដូចជាលោកគ្រូអ្នកគ្រូទាំងអស់នៅក្នុងក្រុមដែលបានចូលរួមសហការគ្នាហើយខ្ញុំឃើញលោកគ្រូជ័យក៏បានលើកដៃលោកគ្រូអាចបន្ថែមបានលោកគ្រូ អ្នកគ្រូខ្ញុំមានសំណួរបន្តិចឥឡូវមេរៀនគាត់នេះចាប់គាត់អត់មាន reflection អញ្ចឹងខ្ញុំអត់មានតែការ reflection ទេ Yes you don't need to write reflection but you need to answer or to do the quiz in Google Form អញ្ចឹង Google Form គឺខ្ញុំនឹងតម្លាក់បន្ទាប់ពីបញ្ចប់អញ្ចឹងណាលោកគ្រូ បាទហើយមួយសំណួរទៀតអ្នកគ្រូសួរអីចាអ្នកគ្រូជួយសុំរកទីសិន ចាអ្នកគ្រូចិនរីអ្នកគ្រូមានអីបន្ថែម ចង់បន្ថែមបន្តិចទៅនឹងពេលដែលលោកគ្រូអ្នកគ្រូសួរទៅនឹង homework អញ្ចឹងចំពោះ homework គឺអាស្រ័យទៅលើក្រុមដែលគាត់ presentation ហ្នឹងគាត់អ្នក design អញ្ចឹងគាត់អាចដាក់ជា Google Form ក៏បានឬក៏ជាអាចថា reflection ក៏បានអញ្ចឹងប៉ុន្តែចំពោះលោកគ្រូអ្នកគ្រូឧទាហរណ៍អ្នកគ្រូស្រីមិចក៏ដូចជាសមាជិកផ្សេងទៀតនៅក្នុងក្រុមអញ្ចឹងសូមអ្នកគ្រូទៅសេ reflection ហើយអ្នកគ្រូអាចដាក់ submit កិច្ចការហ្នឹងនៅកន្លែងដែលយើងនឹង post homework នឹងដែរអញ្ចឹងអ្នកគ្រូជឿមានន័យថាអ្នកលោកគ្រូអ្នកគ្រូផ្សេងទៀតដែលមិនមែនជាក្រុមទី2គឺលោកគ្រូអ្នកគ្រូគ្រាន់តែធ្វើ homework ដែលអ្នកគ្រូស្រីមិចក៏ដូចជាក្រុមរបស់គាត់បាន design ចាខ្ញុំមានតែប៉ុណ្ណឹងសីម៉ៅអាចជូនទៅលោកគ្រូអ្នកគ្រូផ្សេងទៀត the whole reflection for the group or for individual for in my group. For example, like I have 5 members, so we have to do 5 reflection for all members or just one for the group. Individual teacher, please write reflection as individual. So for example, you have 5 members, so it means that you have to submit 5 reflection. Thank you, teacher. Thank you, teacher. So before I give the floor for the other teacher to ask the question, I would like to show you all about the next group presentation for the next section. So I would like to share some tasks that you all need to follow, and I hope that you will follow it and will make our group can be just like use our group effectively. So you all can see my screen. Yes, I can see. Thank you very much. Yes. So this time I would like to explain you all in Khmer and also want to clarify something for the next group presentation or the lesson or chapter that you all choose for your group presentation. អញ្ចឹងលោកគ្រូអ្នកគ្រូខ្ញុំសូមបង្ហាញទាក់ទងជាមួយនឹងក្រុមបន្ទាប់ក៏ដូចជាក្រុមដែលគាត់ត្រូវធ្វើបទបង្ហាញក៏ដូចជាបង្កើតជាវីដេអូលោកគ្រូអ្នកគ្រូឃើញខ្ញុំ highlight ពណ៌ទេលោកគ្រូអ្នកគ្រូមាន highlight ពណ៌ខុសគ្នាអញ្ចឹងលោកគ្រូអ្នកគ្រូមានឃើញទេលោកគ្រូអ្នកគ្រូចាអញ្ចឹងចំពោះក្រុមមែនទេអ្នកគ្រូ ចាលោកគ្រូ ខ្ញុំឃើញដូចជាគ្រប់ 8 មែនទេអ្នកគ្រូ គ្រប់មួយពេលនេះខ្ញុំបង្ហាញគ្រប់មួយលោកគ្រូគ្រប់មួយសិនអញ្ចឹងលោកអ្នកគ្រូគាត់ជិះឃើញ highlight ពណ៌ខុសគ្នាហើយអញ្ចឹង highlight ពណ៌ខុសគ្នាខ្ញុំសូមគ្រប់មួយមុនខ្ញុំ highlight ពណ៌ដូចគ្នានេះគឺបានន័យថាគ្រប់មួយគឺគាត់ជ្រើសរើសដូចគ្រប់ណាមួយបានថាមានគ្រប់ណាមួយនោះជ្រើសរើសមេរៀនដូចគ្នាអញ្ចឹងគ្រប់មួយគឺគាត់ជ្រើសរើសចំពុកទីសំទោសថ្នាក់ទី 8 មេរៀនទី 5 អញ្ចឹងលោកគ្រូអ្នកគ្រូអាចទៅមើលពណ៌ដូចគ្នាចាមានពណ៌មួយដូចគ្នាអញ្ចឹងនេះលោកគ្រូអ្នកគ្រូគ្រប់មួយគឺគាត់បានជ្រើសរើសចំពុកទីមេរៀនទី 5 ថ្នាក់ទី 8 ដោយឡែកថ្នាក់គ្រប់ 11 12 ក៏គាត់បានជ្រើសរើសមេរៀនដូចគ្នាដែរអញ្ចឹងសូមលោកគ្រូអ្នកគ្រូជួយ follow instruction ដើម្បីឲ្យក្រុមរបស់យើងកាន់តែប្រសើរឡើងលោកគ្រូអ្នកគ្រូហើយក្រុមការងារក៏សូមអភ័យទោសផងដែរប្រសិនបើក្នុងករណីដែលលោកគ្រូអ្នកគ្រូបានធ្វើ slide presentation ហើយបានរៀបចំបាន prepare ហើយប៉ុន្តែដូចក្រុមការងារបានបញ្ជាក់អញ្ចឹងថាយើងអត់អាចយកមេរៀនដូចគ្នាទេអញ្ចឹង គ្រប់ដែលខ្ញុំ highlight ពណ៌គឺគ្រប់នឹងគឺគាត់ជ្រើសរើសដូចគ្នាអញ្ចឹងសូមលោកគ្រូអ្នកគ្រូជួយជ្រើសរើស
មេរៀនខុសគ្នាហើយក៏សូមលោកគ្រូអ្នកគ្រូជ្រើសរើសទៅតាម instruction ដែលក្រុមការងារបានបង្ហាញដែរក្រុមការងារបានបង្ហាញ slide presentation ថាលោកគ្រូអ្នកគ្រូអាចជ្រើសរើសមេរៀនបានប៉ុន្មានទេលោកគ្រូអ្នកគ្រូថាថ្នាក់ទី7លោកគ្រូអ្នកគ្រូត្រូវរើសយកមេរៀនប្រមាណថ្នាក់ទី8ត្រូវរើសយកមេរៀនប៉ុន្មានណាលោកគ្រូអ្នកគ្រូមានអ្នកគ្រូមានខ្ញុំសុំតិចខ្ញុំភ្លេច slide ថា slide ដែលអ្នកគ្រូចន្ទរីបង្ហាញគឺនៅណាអ្នកគ្រូនៅក្នុង Google Classroom មានតា ចាអ្នកគ្រូគាត់បានបង្ហាញក្នុងនេះដែរខ្ញុំសូមចូលអានេះហ្មងនេះលោកគ្រូអ្នកគ្រូអញ្ចឹងខ្ញុំសង្ឃឹមថាលោកគ្រូអ្នកគ្រូនឹង follow instruction ទាំងអស់គ្នាឬក៏ classroom norm លោកគ្រូអ្នកគ្រូដើម្បីឲ្យការងាររបស់យើងកាន់តែប្រសើរឡើងអញ្ចឹងchị mai gửi nó môi tiệt ồ nó môi tiệt មួយណាបង assignment ồ assignment ngày sọc nó ngày này អរគុណបងចានេះខ្ញុំបើកខុសអញ្ចឹងអានេះគឺជា classroom norm សង្ឃឹមថាលោកគ្រូអ្នកគ្រូនឹង follow ទាំងអស់គ្នាក៏ដូចជា assignment ដែលលោកគ្រូអ្នកគ្រូធ្វើ follow គ្រប់គ្រប់ discussion អគ្រប់ assignment នេះលោកគ្រូអ្នកគ្រូអញ្ចឹងក្នុងមួយគ្រប់នីមួយជ្រើសរើសបានតែមួយមេរៀនហើយថ្នាក់ទី7រើសបានតែ7គ្រប់ទេអញ្ចឹងប្រសិនបើលោកគ្រូអ្នកគ្រូមើលឃើញថាលោកគ្រូអ្នកគ្រូជ្រើសរើសលើសពី7គ្រប់បានថាថ្នាក់ទី7យើងរើសបានតែ7គ្រប់ទេតែមាន8គ្រប់អញ្ចឹងគ្រប់មួយទៀតគឺត្រូវរើសមេរៀនឬក៏ថ្នាក់ផ្សេងបានថាប្រសិនបើរើស7គ្រប់គ្រប់ហើយលោកគ្រូអ្នកគ្រូត្រូវរើសថ្នាក់ទី8បើសិនបើទី8រើសបាន5គ្រប់ត្រូវគ្រប់អស់ហើយលោកគ្រូអ្នកគ្រូគឺរើសថ្នាក់ទី9បន្តរហូតដល់ថ្នាក់ទី2ហើយជាក់ស្ដែងដូចជាខ្ញុំបង្ហាញនឹងអញ្ចឹងគឺមានលោកគ្រូអ្នកគ្រូគឺគាត់ជ្រើសរើសមេរៀនដូចគ្នាហើយថ្នាក់ទី7ក៏អាចនឹងលើសចំនួនដែរប៉ុន្តែចំពោះចំនួនគឺក្រុមការងារនឹងបញ្ជាក់តាមក្រោយប៉ុន្តែពេលនេះខ្ញុំសូមបញ្ជាក់លោកគ្រូអ្នកគ្រូសូមលោកគ្រូអ្នកគ្រូចូលទៅក្នុង sheet នេះដែលក្រុមការងារបានដាក់ចូលទៅក្នុង Google Classroom សូមផ្ទៀងផ្ទាត់ឲ្យមែនតែនជាមួយនឹងកូដបានន័យថាប្រសិនបើមានក្រុមទី1គាត់ជ្រើសរើសថ្នាក់ទី8សំទោសថ្នាក់ទី8មេរៀនទី5ហើយលោកគ្រូអ្នកគ្រូអត់អាចជ្រើសរើសមេរៀនដូចគ្នាទេអញ្ចឹងខ្ញុំសំណូមពរប្រសិនបើលោកគ្រូអ្នកគ្រូយកមេរៀនដូចគ្នាសូមដូរមេរៀននេះយកមេរៀនផ្សេងហើយដូចខ្ញុំបានបញ្ជាក់អញ្ចឹងខ្ញុំសូមអភ័យទោសហើយសូមលោកគ្រូអ្នកគ្រូយោគយល់យើងហ៊ានលះបង់អញ្ចឹងណាលោកគ្រូអ្នកគ្រូបើសិនបើមានគ្រប់មួយគាត់ធ្វើហើយគ្រប់លោកគ្រូអ្នកគ្រូក៏បានធ្វើដែរយើងពិភាក្សាគ្នាហើយយើងជ្រើសរើសមេរៀនផ្សេងឬក៏ជំពូកផ្សេងដើម្បីឲ្យការបង្ហាញរបស់យើងកាន់តែប្រសើរឡើងជាក់ស្ដែងគ្រប់ទី2ក៏មានជាន់មានជាន់ជាមួយនឹងគ្រប់ផ្សេងដែរគឺគ្រប់ទី7រើសមេរៀនដូចគ្នាដោយសារតែគាត់ដាក់ក្នុងនេះរង្វាស់អាចនឹងច្រឡំជំពូកសំទោសច្រឡំមេរៀនអាចនឹងមេរៀនទី3អញ្ចឹងសូមលោកគ្រូអ្នកគ្រូតកែឲ្យទៅមើលចំណងជើងឲ្យច្បាស់ដើម្បីកុំឲ្យច្រឡំគ្នាអញ្ចឹងណាលោកគ្រូអ្នកគ្រូដោយសារតែខ្ញុំឃើញគាត់ដាក់រង្វាស់ទេអញ្ចឹងមិនមែនតើតងជាមួយនឹងអ្វីដែលអ្នកគ្រូសេមីគាត់បានបង្ហាញមុននឹងទេអញ្ចឹងលោកគ្រូក្រុម7លោកគ្រូអ្នកគ្រូអាចដូរបានហើយមួយវិញទៀតនៅពេលនេះក្រុមការងារគឺបានដាក់លោកគ្រូអ្នកគ្រូ view only អញ្ចឹងសូមលោកគ្រូអ្នកគ្រូនៅក្នុងក្រុមនីមួយជ្រើសរើសតំណាងក្រុមផ្ញើ email មកក្រុមការងារនឹងដាក់លោកគ្រូអ្នកគ្រូជា collaborator ចំណុចមួយនេះគឺលោកគ្រូអ្នកគ្រូត្រូវតែផ្ញើ email ដើម្បីឲ្យក្រុមការងារដាក់ជាតំណាងអាច edit បានមួយវិញទៀតលោកគ្រូអ្នកគ្រូក៏អាចដាក់នៅក្នុង chat box ដែរនៅក្នុងក្រុម Telegram របស់លោកគ្រូអ្នកគ្រូគឺក្នុង English format លោកគ្រូអ្នកគ្រូអាចសរសេរថានៅក្រុមទី1ឬក៏ក្រុមទី3ជ្រើសរើសថ្នាក់ណាជ្រើសរើសមេរៀនណាជំពូកណាលោកគ្រូអ្នកគ្រូតន់ខ្ញុំនិយាយទេលោកគ្រូអ្នកគ្រូចាខ្ញុំសូមអភ័យទោសដែរប៉ុន្តែសង្ឃឹមថាលោកគ្រូអ្នកគ្រូនឹងយកទាំងអស់គ្នាអញ្ចឹងលោកគ្រូអ្នកគ្រូបើទោះបីជាយើងជ្រើសរើសមេរៀនហើយក៏ដោយដូចគ្នាក៏ដោយអញ្ចឹងលោកគ្រូអ្នកគ្រូសូមយកទាំងអស់គ្នាហើយខ្ញុំបាន highlight ពណ៌បើសិនបើពណ៌ដូចគ្នាគឺមេរៀនដូចគ្នាអញ្ចឹងសូមលោកគ្រូអ្នកគ្រូដូរចំពុកដូរមេរៀន អ្នកគ្រូសូមសួរតិចអ្នកគ្រូចាលោកគ្រូ
អ្នកគ្រូជួយពិនិត្យមើលក្រុម6ហើយនិងក្រុម8មេរៀនដូចគ្នាអត់ទេអ្នកគ្រូ ក្រុម6ដូចគ្នាលោកគ្រូ6 8ដូចគ្នា ចឹងមានន័យថាមានក្រុមណាមួយត្រូវបោះបង់មែនទេអ្នកគ្រូ ចាលោកគ្រូដូចខ្ញុំបញ្ជាក់ចឹងខ្ញុំសូមអភ័យទោសមែនតើហ្មងលោកគ្រូអ្នកគ្រូនិយាយតែស្មោះដោយសារតែក្រុមការងារបានបញ្ជាក់ instruction លោកគ្រូអ្នកគ្រូម្ដងហើយប៉ុន្តែឲ្យលោកគ្រូអ្នកគ្រូភ្លេចឬក៏ចាប់អត់តអញ្ចឹងយើងអត់អាចជ្រើសរើសមេរៀនដូចគ្នាទេអញ្ចឹងសង្ឃឹមថាគ្រប់ដែលជ្រើសរើសចំពោះមេរៀនក៏ថ្នាក់ដូចគ្នាដូរទៅថ្នាក់ផ្សេងដោយសារតែយើងបានកំណត់ហើយថាថ្នាក់ទី7មានតែ7គ្រប់ទេដែលជ្រើសរើសថ្នាក់ទី8គឺមាន5គ្រប់ថ្នាក់ទី9គឺមាន5គ្រប់អញ្ចឹងលោកគ្រូអ្នកគ្រូអាចមានសិទ្ធិជ្រើសរើស5មេរៀនក្នុង5គ្រប់នេះមិនមែនថាមកគ្រប់លើ5មេរៀនថាគ្រប់មានតែ5គ្រប់ទេដែលគាត់អាចជ្រើសរើសថ្នាក់ទី9បានហើយថ្នាក់ទី10គឺមាន7មេរៀនរហូតដល់ទី12គឺ7មេរៀនដែរអញ្ចឹងសង្ឃឹមថាលោកគ្រូអ្នកគ្រូនឹងfollow instruction នេះទាំងអស់គ្នាលោកគ្រូអ្នកគ្រូហើយការ follow នេះគឺនឹងអាចជួយឲ្យក្រុមរបស់យើងកាន់តែប្រសើរឡើងចាខ្ញុំសូមបន្តទៀតបើសិនបើលោកគ្រូអ្នកគ្រូអត់មានសំណួរទេបើមានសំណួរលោកគ្រូអ្នកគ្រូអាចលើកឡើងនិយាយហ្មងលោកគ្រូអ្នកគ្រូខ្ញុំអត់ឃើញលោកគ្រូអ្នកគ្រូលើកដៃទេ អ្នកគ្រូខ្ញុំសុំសួរទៅមួយនឹង individual work ហើយចាំអ្នកគ្រូឲ្យបង្កើតជាវីដេអូខ្លួនឯងប៉ុន្តែវីដេអូហ្នឹងចង់និយាយថាបរៀនដូចនៅក្នុង slide ជាក្រុមនេះឬក៏បរៀនដូចនៅក្នុងវីដេអូដែលយើងយកចេញពី YouTube លោកគ្រូអ្នកគ្រូអាចមានគំនិតអាចថា creative អញ្ចឹងថាលោកគ្រូអ្នកគ្រូចង់ធ្វើ slide presentation ដូច presentation ក៏បានលោកគ្រូអ្នកគ្រូចង់បង្កើតជា TikTok ក៏បានដែរធ្វើជា TikTok លោកគ្រូអ្នកគ្រូវីដេអូខ្លីនឹងក៏បានលោកគ្រូអ្នកគ្រូអាចធ្វើជាវីដេអូដូចនៅក្នុង YouTube ក៏បានដែរអីទេហើយចំពោះការ upload ក្រុមការងាររក្សាសិទ្ធិជួយលោកគ្រូអ្នកគ្រូឧទាហរណ៍ថាបើលោកគ្រូអ្នកគ្រូមាន channel Telegram សំទោស channel YouTube លោកគ្រូអ្នកគ្រូចង់ post ហើយលោកគ្រូអ្នកគ្រូ upload ចូលទៅក្នុង Google Classroom ក៏អត់បញ្ហាតែបើលោកគ្រូអ្នកគ្រូគិតថាខ្ញុំអត់ចង់ដាក់ក្នុង YouTube ទេលោកគ្រូអ្នកគ្រូអាច post វីដេអូហ្នឹងនៅក្នុងGoogle Classroom តែម្ដងក៏បានដែរតែក្រុមការងារបញ្ជាក់ទៅជាមួយនឹង YouTube អាចថានៅពេលដែលលោកគ្រូអ្នកគ្រូ upload ក្នុង YouTube ទៅហើយចាំ post នៅក្នុង Google Classroom គឺមេវាតូចអញ្ចឹងលោកគ្រូអ្នកគ្រូអាច submit ទៅជោគជ័យបានលឿនដោយសារតែបើសិនបើលោកគ្រូអ្នកគ្រូ submit វីដេអូនៅក្នុង Google Classroom តែម្ដងគឺអាចនឹងដើរយឺតលោកគ្រូអ្នកគ្រូដោយសារតែធ្វើការមេធំលោកគ្រូអ្នកគ្រូតន់ទេសួស្ដីអ្នកគ្រូ ចាលោកគ្រូ ក្នុងការប្រើវីដេអូហ្នឹងបើសិនជាយើងបង្កើតវីដេអូខ្លួនឯងហើយយកមកដាក់ប្រៀនបានទេបានលោកគ្រូដូចចេះដូចអ្នកគ្រូសេនីក៏ធ្វើអញ្ចឹងលោកគ្រូអាចធ្វើបានបែបអញ្ចឹងលោកគ្រូបង្កើត content ឯងវីដេអូខ្លួនឯងបាទមួយទៀតឧទាហរណ៍ថាខ្ញុំបង្កើតវីដេអូបានមួយហើយដល់ពេលចូលបង្រៀនខ្ញុំអត់ចង់ប្រើត្រឡប់ទៅត្រឡប់មកទេខ្ញុំយក PDF ឬក៏ slide មកបញ្យល់ផ្ទាល់តែម្ដងទៅខ្ញុំគិតថាវាលឿនជាងព្រោះយើងឃើញមិញត្រឡប់ពីវីដេអូទៅ slide វីដេអូប្រើរយៈពេលមួយអញ្ចឹងបើសិនខ្ញុំសំណពើថាយើងបង្រៀនដោយផ្ទាល់ហើយប្រើ slide ឲ្យ explain the student understand ភ្លាមអញ្ចឹងគិតអាចបានទេគាត់ចូលវីដេអូហ្នឹងដោយសារតែគាត់ដាក់បន្ថែមវីដេអូប៉ុន្តែបើ in case ដែលលោកគ្រូបញ្យល់លោកគ្រូមានវីដេអូក៏លោកគ្រូអាចធ្វើបែបនេះបានដែរលោកគ្រូប៉ុន្តែបើលោកគ្រូគាត់ថាលោកគ្រូអត់មានវីដេអូមកខាងក្រៅទេលោកគ្រូអាចដាក់ជា PowerPoint តែម្ដងហើយ show យកហ្មងការបញ្យល់លោកគ្រូទៅសេក៏បានដែរបាទខ្ញុំចង់ថាដាក់ទៅបញ្យល់លើហ្នឹងយកតែម្ដងព្រោះខ្ញុំអត់ចង់ថាដូរទៅដូរមកអញ្ចឹងខ្ញុំឃើញគាត់មិនដូចពិបាកដែរវើទៅវើមកវើទៅវើមកគាត់មើលចូលឡើងតែម្ដងគិតថាស្រួលជាងចាគាត់ចូលឡើងដោយសារតែគាត់មានវីដេអូអញ្ចឹងធ្វើការចូលឡើងបង្ហាញវីដេអូប៉ុន្តែបើលោកគ្រូអ្នកគ្រូអត់មានជាវីដេអូទេលោកគ្រូអ្នកគ្រូអាចបញ្យល់ជា slide ហ្នឹងតែម្ដងគឺយើង focus ទៅលើ slide ហ្នឹងហើយបញ្យល់មេរៀនដែលយើងចង់បង្ហាញចង់ឲ្យលោកគ្រូអ្នកគ្រូគាត់យល់ឬក៏គាត់អាចមើលបន្ថែមអញ្ចឹងលោកគ្រូអត់អីទេចំពោះចំណុចនេះបើសិនជាយើងបរៀនផ្ទាល់អញ្ចឹងហើយបញ្យល់ផ្ទាល់ដាក់ slide ផ្ទាល់អញ្ចឹងយើងមិនបាច់ផ្ញើវីដេអូទៅក្រុមការងារបានទេលោកគ្រូត្រូវមានវីដេអូលោកគ្រូត្រូវថតវីដេអូទោះបីជាលោកគ្រូអ្នកគ្រូបង្រៀនសកម្មភាពអីក៏ដោយត្រូវមានវីដេអូបើថាលោកគ្រូបញ្យល់មេរៀនតាម TikTok ត្រូវផ្ញើវីដេអូ TikTok នោះមកឲ្យក្រុមការងារលោកគ្រូអ្នកគ្រូបញ្យល់ជា PowerPoint slide ត្រូវថតជាវីដេអូមកក្រុមការងារអញ្ចឹងណាលោកគ្រូបាទអរគុណបាទចាខ្ញុំឃើញអ្នកគ្រូជំរាបចាលោកគ្រូសុភ័ក្រ
អាចមានភាសាបានលោកគ្រូ សុំសួរបន្តិចតាក់ទងជាមួយនឹងក្រុម presentation ហ្នឹងតាក់ទងនឹងមេរៀនចន់គ្នាខ្ញុំក្រុមទី11 ចាលោក ហើយ គ្រូ មែនតែនទៅក្រុមទី11ហ្នឹងមកដល់ពេលនេះទៅបានគ្នាតែ2នាក់ទេដែលចូលរួមហើយមានម្នាក់បោះបង់ម្នាក់ទៀតទេមិនលើកហើយ2នាក់ទៀត2នាក់ទេមិនលើកហើយម្នាក់ទៀតបោះបង់អញ្ចឹងគ្រូចំណងជើងហ្នឹងខ្ញុំឃើញថាឥឡូវ unit group grade 8 unit 5ហើយប៉ុន្តែក្នុង topic ក៏ដាក់ថាកន្សោមសនិទានហ្នឹង group ទី1 group ទី6អញ្ចឹងno sorry ក្រុមទី6ក្រុមទី11 សម្រាប់ group ទី1ខ្ញុំអញ្ចឹងណា ចា អញ្ចឹងខ្ញុំដាក់ថាក្នុងកន្លែង code នោះដាក់ថា grade 8 unit 5ប៉ុន្តែខ្ញុំទៅសេចំណងជើងធំគឺកន្សោមពេជ្ជគណិតអញ្ចឹងមេរៀននៅមេរៀនហ្នឹងគឺកន្សោមពេជ្ជគណិត ចា ចំណែកឯក្រុមទី12គាត់ទៅសេថាប្រមាណវិធីបូកនិងដកអញ្ចឹងអ្នកគ្រូគិតថាហ្នឹងវាដោយសារគាត់ទៅសេថា grade 8 unit 5ដូចគ្នាអញ្ចឹង គាត់បន្ថែមលោកគ្រូគឺគាត់មានឯកធាតុដូចគ្នាអញ្ចឹងនៅក្នុងនោះចំណុចតែមួយប៉ុន្តែ ខ្ញុំមានថាប្រមាណវិធីបូកដកឯកធាតុដូចគ្នាណា ចាក៏ប៉ុន្តែក្នុងនោះតែមួយប៉ុន្តែដូចខ្ញុំបញ្ជាក់ចឹងលោកគ្រូមកគ្រប់រើសបានមួយមេរៀនបើសិនជាមានគ្រប់ណាក៏គាត់រើសមេរៀនហ្នឹងហើយយើងអត់អាចរើសមេរៀនហ្នឹងជាន់គ្នាទេខ្ញុំសូមអធិស្ឋានត្រង់ហ្នឹងលោកគ្រូចាហើយខ្ញុំសង្ឃឹមថាលោកគ្រូអ្នកគ្រូនឹងសម្របសម្រួលគ្នាក៏ដូចជាយើង ខ្ញុំសូម agree ចាតនតិចទៀតណាគ្រូ ចា អញ្ចឹងតកតងជាមួយនឹងក្រុមរបស់ខ្ញុំនេះមែនតើមិនតាន់បាននឹងពិភាក្សាគ្នាថានឹងធ្វើ slide ធ្វើអីមិនផងដោយសាររោគ្នាមិនតាន់ឃើញមានតែ2នាក់គាត់អញ្ចឹងណាហើយមួយទៀតខ្ញុំទៅជ្រើសរើសមុនគេយប់ថ្ងៃហ្នឹងដាក់ភ្លាមជ្រើសរើសភ្លាមម៉ោង9ដល់ហើយមានគេមកពុបទៀតបន្តអាហ្នឹងរឿងមួយផ្សេងទៀតប៉ុន្តែអ្វីដែលនៅគ្រូខ្ញុំចាប់ពាក្យនៅគ្រូបានថាជ្រើសរើសបានតែដូចជាក្រុមថ្នាក់ទី8ជ្រើសរើសបានតែប្រហែលក្រុម5ក្រុមទេ 5លោកគ្រូ 5ក្រុមអញ្ចឹងអាចទៅទី9ចុះបើទី9គឺគ្រប់ទៅទី10ចុះបើខ្ញុំគ្រូគណិតតែទី8រៀនទី7ទី8ទី9អញ្ចឹងចុះបើផ្លាត់ទៅដល់ទី11 12ហ្នឹងមិនទៅ នេះគឺជាជំរឿនហើយលោកគ្រូដូចខ្ញុំបានបញ្ជាក់អញ្ចឹងបើសិនបើយើងរើសក្រោយយើងអាចនឹងទៅមេរៀនធំហើយអញ្ចឹ ចុះ ង បើខ្ញុំរើសមុនគេប្រអស់ហ៎ហើយមិនបានគេរើសក្រោយ ចាលោកគ្រូខ្ញុំសូមអធិស្ឋានដែរការរើសនេះគឺក្រុមការងារអាចកំណត់ថាលោកគ្រូអ្នកគ្រូណាគាត់បានចូលបំពេញមុនទេចាអញ្ចឹងហើយបានដោយសារតែជាន់គ្នាហើយការជាន់គ្នានេះអាចនឹងលោកគ្រូអ្នកគ្រូអត់តាន់បានមើលឲ្យបញ្ជាក់ថាមេរៀនយើងរើសហ្នឹងគេរើសហើយនៅដូចជាក់ស្ដែងសឹងតែពាក់កណ្ដាលក្រុមហើយទាំង30ក្រុមជាងហ្នឹងគឺគាត់រើសសឹងតែដូចគ្នាទាំងអស់សឹងតែកណ្ដាលក្រុមអញ្ចឹងសង្ឃឹមថាលោកគ្រូអ្នកគ្រូនឹងអធិស្ឋានមែនតើលោកគ្រូអ្នកគ្រូបើសិនជារើសដូចគ្នាហើយលោកគ្រូអ្នកគ្រូអាចឆេងហើយមួយទៀតលោកគ្រូអ្នកគ្រូប្រសិនបើលោកគ្រូអ្នកគ្រូតាក់ទងទៅក្នុងក្រុមសមាជិកក្រុមរបស់យើងអត់លើកលោកគ្រូអ្នកគ្រូអាចព្យាយាមតាក់ទងហើយបង្កើតក្រុម Telegram ប្រសិនបើក្រុមសមាជិកក្រុមណាម្នាក់គាត់អត់ជួយទេក្រុមការងារគោរពការសម្រេចចិត្តរបស់លោកគ្រូអ្នកគ្រូអាចដាក់ឈ្មោះគាត់ក៏បានមិនដាក់ក៏បានដែរអាហ្នឹងគឺយើងយកស្មារតីយកអ្នកធ្វើគឺនឹងមានឈ្មោះអញ្ចឹងណាលោកគ្រូអ្នកអត់ធ្វើគឺយើងត្រូវគិតដែរថាមូលហេតុអីដែលគាត់អត់ធ្វើហើយយើងមានសិទ្ធិសម្រេចចិត្តលោកគ្រូអ្នកគ្រូក្នុងក្រុមមានសិទ្ធិសម្រេចចិត្តថាដាក់ឬក៏មិនដាក់ដើម្បីឲ្យស្មារតីគ្នាចាមួយទៀតខ្ញុំសូមបញ្ជាក់ខ្ញុំនៅមកក្រុមដែលខ្ញុំ highlight ខុសពីគេសូមអធិស្ឋានលោកគ្រូអ្នកខ្ញុំសូមទៅរកគ្រប់គាត់សិនគាត់ដូចជារើសថ្នាក់ទី10ហ្នឹងលោកគ្រូអ្នកគ្រូទៅរើសថ្នាក់ទី10ប៉ុន្តែចាមានប៉ុន្តែគាត់ជ្រើសរើសថ្នាក់ទី10ប៉ុន្តែដាក់ unit 3អញ្ចឹងអធិស្ឋានសូមលោកគ្រូអ្នកគ្រូបន្ថែមចំពុកផងដោយសារតែថ្នាក់ទី10គឺមានចំពុក1 2 3ដែរអញ្ចឹងលោកគ្រូអ្នកគ្រូអាចបញ្ជាក់ចំពុកទៅដើម្បីក្រុមការងារដឹងបើដាក់តែមេរៀនទី3អត់ដឹងថាចំពុកណាអញ្ចឹងលោកគ្រូគ្រប់22ណាចាំខ្ញុំបន្ថែមចាហើយអ្នកគ្រូក៏អាចផ្ញើអ៊ីមែលមកក្រុមការងារដើម្បីឲ្យដាក់អ្នកគ្រូជា collaborator អ្នកគ្រូចាគាត់បន្ថែមគាត់ប្រាប់ថែម chapter ឲ្យអ្នកគ្រូអ្នកថែមក៏បានចាអ្នកគ្រូថែមបញ្ជាក់ខ្ញុំក៏បានដែរខ្ញុំថែមឲ្យក៏បានអត់អីទេអ្នកគ្រូតែបើសិនបើអ្នកគ្រូចង់ដាក់ keyword អីតតែអ្នកគ្រូតាក់ទងមកក្រុមការងារទៅសេក៏បានឬក៏អ្នកគ្រូជា collaborator ក៏បានដែរអ្នកគ្រូអាចពេញ keyword បំពេញ key concept ឬក៏ video ហើយនឹង slide presentation ណាអ្នកគ្រូហ្នឹងហើយក្រុមខ្ញុំអត់មានអ្នកធ្វើខ្ញុំធ្វើតែឯងដូចខ្ញុំបញ្ជាក់ចឹងអ្នកគ្រូមានសិទ្ធិសម្រេចចិត្ត
បើតេតងទៅគាត់អត់បានអ្នកគ្រូអាចដាក់ឈ្មោះគាត់ក៏បានមិនដាក់ក៏បានដែរក្រុមការងារគ្រប់តាមការសម្រេចចិត្តដោយសារតែបើសិនបើគាត់អត់ធ្វើតើវាស្មារតីគ្នាអត់បើសិនបើយើងដាក់គាត់លោកអ្នកគ្រូអាចសម្រេចចិត្តនៅក្នុងក្រុមហ្នឹងលោកអ្នកគ្រូចាខ្ញុំឃើញខ្ញុំឃើញអីគឺខ្ញុំឃើញមិញលើកដៃតែឥឡូវអ្នកគ្រូបិទដកដៃចេញបាត់អីចុកដៃចាលោកគ្រូកំសៀនលោកគ្រូបាទជំរាបសួរម្ដងទៀតអ្នកគ្រូបាទពាក់ព័ន្ធនឹងរឿងហ្នឹងដែរអ្នកគ្រូដូចក្រុមខ្ញុំហ្នឹង4នាក់4នាក់ចូលបានវិទ្យាសាស្ត្របើតាមការពិតទៅគឺបានខ្ញុំហើយនឹងអ្នកគ្រូ2នាក់ទៀតបាទ3នាក់ទាំងអស់5នាក់អ្នកគ្រូតែសម្រាប់លោកគ្រូ2នាក់ខលតែគាត់ក៏អត់ចង់លើកហើយអត់មានចូលមើលគាត់ចូលប្រភេទទេគាត់បាត់រហូតស្ងាត់សូនអញ្ចឹងមិនដឹងធ្វើម៉េចបាទតែអត់បាច់ចិត្តទេអ្នកគ្រូយល់ទៅបាទចាអីទៅលោកគ្រូដោយក្រុមការងារមកចែកចឹងគឺគ្រប់តាមការសម្រេចចិត្តរបស់លោកគ្រូអ្នកគ្រូបើសិនបើលោកគ្រូគាត់ថាគាត់អញនិយាយថាពេលខ្លះគាត់អត់ឆ្លើយតបអាចនឹងគាត់មានបញ្ហាអីមួយដែលយើងអត់ដឹងលោកគ្រូអ្នកគ្រូអាចតាក់ទងព្យាយាមតាក់ទងទៅគាត់ទៅគាត់ហើយអេដគាត់ចូលទៅក្នុងក្រុមទៅថាពេលដែលយើងប្រជុំគាត់ចូលរួមអត់ហើយបើសិនបើលទ្ធផលចុងក្រោយលោកគ្រូអ្នកគ្រូអាចសម្រេចចិត្តថាគួរតែដាក់ឬក៏មិនដាក់អញ្ចឹងលោកគ្រូអ្នកគ្រូអត់អីអ្នកគ្រូខ្ញុំដាក់បាទតែលោកអត់មានបញ្ហាមានពីលំបាកអីទេបាទអញនិយាយថាទី1គឺយើងត្រូវសួរមូលហេតុគាត់សិនណាលោកគ្រូសួរមូលហេតុគាត់សិនថាគាត់អត់ចូលរួមអាចនឹងគាត់មានបញ្ហាអីមួយដែលយើងអត់ដឹងអញ្ចឹងយើងព្យាយាមតាក់ទងទៅគាត់សិនទៅសួររកមូលហេតុគាត់សិនទៅហើយបើសិនបើគាត់អត់ឆ្លើយតបឬក៏មិនបានទេលោកគ្រូអាចធ្វើការសម្រេចចិត្តនៅក្នុងក្រុមបានមិនថាលោកគ្រូអ្នកគ្រូទេសម្រាប់តែខ្ញុំផ្ទាល់ខ្ញុំធ្វើកិច្ចការក្រុមក៏ខ្ញុំអត់ដាច់ចិត្តពីក្រុមដែរបើសិនបើក្រុមអត់ធ្វើមិនក្រុមអត់ធ្វើខ្ញុំអត់ធ្វើដែរទេគឺខ្ញុំនឹងធ្វើដើម្បីឲ្យក្រុមដំណើរការទៅល្អអញ្ចឹងសង្ឃឹមថាលោកគ្រូអ្នកគ្រូក៏នឹងបន្តនៅក្នុងក្រុមហើយព្យាយាមធ្វើឲ្យក្រុមរបស់លោកគ្រូអ្នកគ្រូកាន់តែប្រសើរឡើងហើយចំពោះការងារក្រុមរបស់លោកគ្រូអ្នកគ្រូអាចនឹងជួយយើងនៅពេលក្រោយទៀតហើយបើសិនបើលោកគ្រូអ្នកគ្រូធ្វើការងារក្រុមផ្សេងក្រុមចំពោះក្រុមផ្សេងទៀតក៏ងាយស្រួលសម្រាប់លោកគ្រូអ្នកគ្រូដែរហើយយើងអាចដឹងពីគេបានច្រើនខ្ញុំសូមបន្ថែមចំណុចចុងក្រោយមុនពេលដែលលោកគ្រូច័ន្ទរីគាត់ទៅរូបរិទ្ធនេះចំពោះpresentation group លោកគ្រូអ្នកគ្រូអាចចូលទៅមើលបានថាថ្ងៃណាដែលគ្រប់នឹងធ្វើបទបង្ហាញដូចជាថ្ងៃនេះក្រុមទី2គឺគាត់ធ្វើបទបង្ហាញនៅថ្ងៃ29អញ្ចឹងថ្ងៃ1ឬក៏ខែក្រោយនេះខែ7នេះតើក្រុមណាគាត់ធ្វើអាចថាថ្ងៃ4គឺក្រុមណាធ្វើក្រុមទី12អញ្ចឹងសំទោសក្រុមទី19អញ្ចឹងគាត់ជាអ្នកធ្វើបង្ហាញលោកគ្រូអ្នកគ្រូអាច prepare ហើយដើម្បីធ្វើបទបង្ហាញបន្តទៀតអញ្ចឹងលោកគ្រូអ្នកគ្រូហើយយើងអត់ follow ទៅតាមក្រុមនេះទេបើគឺទៅតាមថ្ងៃមិនថាបើសិនបើថ្ងៃ29ក្រុមទី2គាត់ស្ម័គ្រចិត្តមុនគឺក្រុមទី2ធ្វើមុនហើយបើសិនបើថ្ងៃទី4ខែ7យើងអត់ទៅរកក្រុមទី3ទេបើសិនក្រុមទី9គាត់ស្ម័គ្រចិត្តគឺក្រុមស្ម័គ្រចិត្តគឺគាត់ជាអ្នកធ្វើមុនអញ្ចឹងលោកគ្រូអ្នកគ្រូគឺយើង follow ទៅតាមថ្ងៃចាលោកគ្រូអ្នកគ្រូមានជាសំណួរបន្ថែមទៀតចំពោះ link វត្តមានគឺក្រុមការងារនឹងយកលោកគ្រូអ្នកគ្រូតាមមិត្តលោកគ្រូអ្នកគ្រូវត្តមានតាមមិត្តដោយសារតាមមិត្តគឺមានកំណត់បន្ថែមទៀតចឹងលោកគ្រូអ្នកគ្រូហើយខ្ញុំឃើញក្រុមការងារក៏គាត់បន្ថែមជាមួយនឹង link វត្តមានដែរលោកគ្រូអ្នកគ្រូអាចបំពេញបានប៉ុន្តែចំពោះ link ទៅលើមិត្តគឺគាត់នឹងកំណត់ពេលវេលាជាមួយនឹង Google Form គឺគាត់នឹងផលិតដូចគ្នាប៉ុន្តែលោកគ្រូអ្នកគ្រូសូមបញ្ជាក់ផងថាបើសិនបើលោកគ្រូអ្នកគ្រូចូលបានបំពេញនៅក្នុងតទៅជាមួយនឹង Google Form ហើយប៉ុន្តែបើសិនជាលោកគ្រូអ្នកគ្រូចូលមកផ្លែតហើយចេញទៅវិញលោកគ្រូអ្នកគ្រូអត់ចូលវិញគឺកំណត់ម៉ោងទៅនឹងមកកំណត់ម៉ោងតែម្ដងអញ្ចឹងលោកគ្រូអ្នកគ្រូអាចបំពេញទាំង Google Class សំទោស Google Form ក៏ដូចជាចូលរួមនៅក្នុងថ្នាក់នឹងឲ្យបានច្រើនហើយក៏តាមពេលវេលាឬក៏តាមម៉ោងដែលក្រុមការងារបានកន្លត់ថាប្រហែលម៉ោងបានប្រហែលភាគរយអញ្ចឹងណាលោកគ្រូអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេខ្ញុំសូមអរអ្នកគ្រូច័ន្ទរីបន្តជាមួយនឹងរូបរិទ្ធបន្តិចណាលោកគ្រូចាបងអាចបន្តបានបងខ្ញុំសូម stop sharing ហ្នឹងហើយអរគុណសេម៉ៅច្រើនអញ្ចឹងខ្ញុំឃើញលោកគ្រូមករាគាត់លើកដៃលោកគ្រូអាចមានប្រសាសន៍បានបាទជំរាបសួរអ្នកគ្រូខ្ញុំស្ថិតនៅក្នុងក្រុម6អញ្ចឹងក្រុមខ្ញុំមានការជន់ជាមួយក្រុម8ហើយក្រុមខ្ញុំជាក្រុមនៅឡើង presentation តើក្រុម8គាត់
ក្រុម8មកបានមើលតែក្រុមគាត់បានឡើង presentation ដែរឬទេអញ្ចឹងព្រោះបើមិនជាក្រុមឡើងគាត់ឡើងដែរមានការចរចាគ្នាដូរអញ្ចឹងព្រោះយើងធ្វើ slide ធ្វើអីហើយអស់អញ្ចឹងណាព្រោះ ចាអ្នកគ្រូលោកគ្រូសំតោអញ្ចឹងដោយសារតែ topic ជាន់គ្នាអញ្ចឹងសូមលោកគ្រូនិយាយមួយក្រុម8ដើម្បីយើងដូរអញ្ចឹងលោកគ្រូដោយសារតែយើងអាចឲ្យដូចគ្នាទេអញ្ចឹងលោកគ្រូអ្នកគ្រូអាចមកមើលកន្លែងpresentation group អញ្ចឹងអានេះគឺខ្ញុំបានspin មានន័យថាខ្ញុំ spin ថាក្រុមណានឹងត្រូវឡើងថ្ងៃណាអញ្ចឹងលោកគ្រូអ្នកគ្រូអញ្ចឹងដោយសារក្រុមទី8គឺគាត់នឹងត្រូវឡើងធ្វើបទបង្ហាញដែរនៅថ្ងៃ13ខែ7ហើយក្រុមលោកគ្រូត្រូវឡើងដែរអញ្ចឹងមានន័យថាសូមលោកគ្រូនៅលោកគ្រូអ្នកគ្រូនៅក្នុងក្រុមដែលដូចគ្នាហ្នឹងសូមអាចថាដូរគ្នាសំទោសមានន័យថារើសប្រធានបទឲ្យខុសគ្នាអញ្ចឹងលោកគ្រូអ្នកគ្រូអ្នកគ្រូខ្ញុំសូមចូលតិចបានណាចាលោកគ្រូអញ្ជើញក្រុមទី8ចូលធ្វើ presentation នៅថ្ងៃទី13ខែ8នេះខែ7ណាអ្នកគ្រូចាលោកគ្រូខ្ញុំឃើញដូចជាក្រុម6គាត់ធ្វើ presentation ដូចជាខែ8ចាអញ្ចឹងតើសុំខាងក្រុម6ដូរបានទេបាទខ្ញុំឲ្យការសម្រេចចិត្តទៅលោកគ្រូអ្នកគ្រូនៅក្រុម6អញ្ចឹងមិនម៉ែលោកគ្រូអ្នកគ្រូអាច add ក្រុមការងារចូលទៅក្នុងក្រុមរបស់លោកគ្រូបានដោយសារតែយើងអាចយកជាន់គ្នាអញ្ចឹងលោកគ្រូអ្នកគ្រូសូមអធិស្ឋានផងកន្លែងហ្នឹងគ្រូសុំតកន្លែងហ្នឹងខ្ញុំវិជាសារក្រុមម្ដងទៀតខ្ញុំមិនទាន់ហ៊ានសម្រេចចិត្តថាគួរទៅដូរយកមេរៀនណាទៀតហ្នឹងណាគ្រូហើយខ្ញុំឡើង presentation នៅខាងក្រោយក្រុម8អញ្ចឹងក្រុម8គាត់ឡើងមុនមែនទេគ្រូបាទអញ្ចឹងខ្ញុំសុំពេលពិភាក្សាជាមួយក្រុមខ្ញុំសិនណាមិនខ្ញុំតាក់ទងចូលក្នុង Telegram ក្រុមខ្ញុំតែម្ដងបាទអរគុណលោកគ្រូបាទចាអរគុណច្រើនលោកគ្រូអ្នកគ្រូដែលបានយកអធិស្ឋានក្នុងការដូរប្រធានបទអញ្ចឹងលោកគ្រូអ្នកគ្រូអញ្ចឹងខ្ញុំសូមទៅតាក់ទងនឹង rubric អញ្ចឹងrubric ហ្នឹងគឺជាបន្ទុកមានទាំងក្រុមហើយនិង individual អញ្ចឹងខ្ញុំសូមបង្ហាញតាក់ទងទៅនឹងក្រុមសិនទៅអញ្ចឹងសូមអធិស្ឋានផងចំពោះក្រុមអ្នកគ្រូសៃមិចដែលខ្ញុំអត់បានបង្ហាញអានឹងមុនក្រុមអ្នកគ្រូធ្វើ presentation អញ្ចឹងខ្ញុំសូមតោផងកន្លែងហ្នឹងអញ្ចឹងសូមលោកគ្រូអ្នកគ្រូដែលត្រូវឡើងធ្វើបទបង្ហាញពេលក្រោយលោកគ្រូអ្នកគ្រូអាចមើលបានខ្ញុំដាក់នៅក្នុង classroom ដែរនៅកន្លែងcourse syllabus នៅខាងក្រោមគេអញ្ចឹងលោកគ្រូអ្នកគ្រូអាចចុចទៅមើលបានអញ្ចឹងយើង focus ទៅលើទី1គឺ3ធំទី1គឺតាក់ទងទៅនឹង preparation ហើយនិង material ដែលមាន slide video punctuality connection stability អញ្ចឹង slide បើសិនជាយើងមើលថាបើសិនជា slide របស់លោកគ្រូអ្នកគ្រូងាយស្រួលយល់ក៏ដូចជាការរៀបចំមើលទៅល្អខ្លីប៉ុន្តែខ្លឹមអញ្ចឹងមានន័យថាទទួលបានបន្ទុកពេញអញ្ចឹងលោកគ្រូអ្នកគ្រូអាច go through detail ទៅហើយបើសិនជាអត់យល់អាចសួរក្រុមការងារបានដោយសារតែឥឡូវម៉ោងយើងជិតអត់ដែរអញ្ចឹងខ្ញុំសូមទៅត្រួសអញ្ចឹងទី1គឺតាក់ទងទៅនឹង preparation និង material គឺយើងមាន slide video punctuality connection stability ទី2គឺតាក់ទងទៅនឹង content អញ្ចឹង content គឺមេរៀនទាំងអស់ហ្នឹងគឺរើសពីថ្នាក់ទី7ដល់ទី12ហើយមាន key term មាន key concept ក៏ដូចជាវីដេអូដែលលោកគ្រូអ្នកគ្រូរើសមកហ្នឹងinteresting creative ជាដើមហើយចុងក្រោយគេគឺយើងឲ្យបន្ទុកទៅលើ delivery អញ្ចឹងភាសាមានន័យថាលោកគ្រូអ្នកគ្រូប្រើប្រាស់ភាសាអង់គ្លេសក្នុងការធ្វើបទបង្ហាញហ្នឹងឲ្យបានច្រើនយ៉ាងហោចណាស់ក៏អាចថា 70% ដែរហើយ language use ហ្នឹងសូមលោកគ្រូអ្នកគ្រូអាចប្រើវាអាចថាអត់ចាំបាច់ academic ទេយើងប្រើភាសាងាយស្រួលយល់អញ្ចឹងលោកគ្រូអ្នកគ្រូចំពោះ time management មានន័យថាយើងឲ្យរយៈពេល40នាទីអញ្ចឹងលោកគ្រូអ្នកគ្រូអាចព្យាយាមធ្វើម៉េចឲ្យបទបង្ហាញហ្នឹងចប់ត្រឹម40នាទីហើយប៉ុន្តែវាអាចនិយាយបានថាច្បាស់ចំពោះផ្នែកនីមួយៗដែលលោកគ្រូអ្នកគ្រូនឹងធ្វើបទបង្ហាញហ្នឹងហើយទី3តកតងទៅនឹង delivery technique អញ្ចឹង
លោកគ្រូអ្នកគ្រូអាចមើលបានបន្ថែមនៅកន្លែងនេះហើយចុងក្រោយគឺទាក់ទងទៅនឹង technological competency អញ្ចឹងក្រុមការងារនឹងផ្ដល់ជូនពិន្ទុទៅតាមរូបរាងនេះចំពោះ individual គឺអត់ខុសគ្នាដែរប៉ុន្តែគ្រាន់តែ individual គឺយើងសំដៅទៅលើតែវីដេអូទេអញ្ចឹងលោកគ្រូអ្នកគ្រូអាចមើលបន្ថែមបាននៅក្នុង classroom លោកគ្រូអ្នកគ្រូខ្ញុំនៅសំឡេងលើកដែរលោកគ្រូអ្នកគ្រូមានជាសំណួរឬក៏អត់ទេ ចំពោះ individual ហ្នឹងអ្នកគ្រូអាហ្នឹងយើងផលិតវីដេអូឲ្យត្រូវនឹងរយៈពេល40នាទីដែរអត់ទេអត់ទេលោកគ្រូចំពោះវីដេអូក្រុមមានន័យថាក្រុមដែលត្រូវឡើង present ហ្នឹងគឺយើងអត់បានឡើងទាំងអស់ទេអញ្ចឹងក្រុមខ្លះក៏ត្រូវធ្វើវីដេអូដែរចំពោះវីដេអូក្រុមគឺយើងទុករយៈពេលឲ្យ10នាទីមានន័យថាលោកគ្រូអ្នកគ្រូអាច creative ខ្លួនឯងទៅថារយៈពេល10នាទីលោកគ្រូអ្នកគ្រូចង់ focus ទៅលើកន្លែងណាដែលនៅពេលដែលយើងមើលទៅaudience គាត់អាចមើលទៅគាត់នឹងយល់ថាមេរៀននោះលោកគ្រូអ្នកគ្រូចង់និយាយពីអីគេដែរចំពោះ individual គឺវីដេអូយើងសុំតែ5នាទីទេលោកគ្រូអញ្ចឹងលោកគ្រូអ្នកគ្រូអាចធ្វើ slide ខ្លីៗមានន័យថា hit a point ដែលលោកគ្រូអ្នកគ្រូចង់ធ្វើបទបង្ហាញនឹងអញ្ចឹងដោយការលើកមុនខ្ញុំបានបង្ហាញវីដេអូមួយទាក់ទងទៅនឹង TikTok ហ្នឹងគឺវីដេអូរបស់គាត់ខ្លីឯងគាត់បរៀនពីរបៀបការបំលែង mix number ហ្នឹងជាមួយនឹង fraction ទៅជា fraction ហ្នឹងអញ្ចឹងលោកគ្រូអ្នកគ្រូអាចអាវីដេអូ individual ហ្នឹងលោកគ្រូអ្នកគ្រូអាច creative ខ្លួនឯងបានពួកខ្ញុំឲ្យ set ទៅលោកគ្រូអ្នកគ្រូក្នុងការបង្កើតអញ្ចឹងលោកគ្រូអ្នកគ្រូអាចថាបរៀននៅលើក្តារខៀនក៏បានហើយថតវីដេអូឲ្យរយៈពេល5នាទីក៏បានប៉ុន្តែគឺបញ្យល់ជាភាសាអង់គ្លេសចាអញ្ចឹងលោកគ្រូអ្នកគ្រូមានសំណួរបន្ថែមឬក៏អត់ទាន់ច្បាស់កន្លែងណាលោកគ្រូអ្នកគ្រូអាចសួរបានទទួលបានអ្នកគ្រូបានចាអញ្ចឹងឥឡូវយើងលើស1នាទីដែរអញ្ចឹងថ្ងៃនេះក្រុមការងារមានតែប៉ុណ្្នេះហើយបើសិនជាមានកន្លែងណាដែលលើសលួសខ្វះខាតអញ្ចឹងក្រុមការងារសូមអភ័យទោសផងដែរអញ្ចឹងបើសិនជាលោកគ្រូអ្នកគ្រូអត់ទាន់មានសំណួរអាចសួរនៅក្នុងក្រុមបានពួកយើងនឹងជួយលោកគ្រូបន្តិចចាលោកគ្រូអញ្ជើញបាទអ្នកគ្រូប្រហែលជាសំណួរហ្នឹងចាប្រធានហើយប៉ុន្តែអ្នកគ្រូនៅក្នុងកម្មវិធីសិក្សាហ្នឹងគឺយើងផ្ដោតទៅលើវិធីសាស្ត្របង្រៀនមែនទេអ្នកគ្រូក្នុង course ហ្នឹងមែនលោកគ្រូបាទអ្នកគ្រូបាទនិយាយទៅ course របស់យើងហ្នឹងគឺយើងព្យាយាមចង់ថាបង្កើតកន្លែងមួយដែលលោកគ្រូអ្នកគ្រូអាចចូលមកដើម្បីយើងចែករំលែកគ្នាទាក់ទងទៅនឹងយើង focus ទៅលើ key term ឬក៏ពាក្យគន្លឹះដែលយើងប្រើនៅភាសាអង់គ្លេសសម្រាប់គណិតវិទ្យាអញ្ចឹងលោកគ្រូហើយវិធីសាស្ត្របង្រៀនក៏យើងចែកគ្នាដែរឧទាហរណ៍ថាខ្ញុំធ្លាប់ធ្វើ 5E ទាក់ទងទៅនឹងកន្លែងហ្នឹងអញ្ចឹងខ្ញុំអាចបង្ហាញជូនលោកគ្រូអ្នកគ្រូបានដល់ពេលលោកគ្រូអ្នកគ្រូផ្សេងទៀតបើសិនជាគាត់មានវិធីសាស្ត្របង្រៀនអីដែលគិតថាល្អក៏ដូចជាអាចចែករំលែកបានអញ្ចឹងលោកគ្រូអ្នកគ្រូក៏អាចចែករំលែកបានដែរអញ្ចឹងមានន័យថា course ហ្នឹងគឺអត់មែនថាយើងបើកហ្នឹងបរៀនតែគឺយើងរៀនផងបង្រៀនផងអញ្ចឹងលោកគ្រូអញ្ចឹងវាមានមិនចូលគ្នាដែរបាទអ្នកគ្រូអរគុណចាខ្ញុំឃើញលោកគ្រូសំអឿនគាត់លើកដៃមុនអ្នកគ្រូសុំណាអញ្ចឹងសូមលោកគ្រូសំអឿនបាទសូមជម្រាបសួរអ្នកគ្រូចាជម្រាបសួរបាទអ្នកគ្រូcourse ដែលយើងត្រូវសិក្សាហ្នឹងវាជាគោលការណ៍គេចង់បដោតដល់ focus ទៅលើអីមាន key term ឬក៏ concept អីប៉ុន្តែបើវិធីសាស្ត្របង្រៀនអាហ្នឹងវាមួយយ៉ាងដែរប៉ុន្តែអ្នកគ្រូនិយាយថា 5E ហ្នឹងអ្នកគ្រូជួយបញ្យល់បន្តិចមើលអាហ្នឹងវា stop មិនដែរខ្ញុំដូចជាអត់សូវបានឮដែលឮ 5E គេយកមិន 5 E ទី1មានន័យថាម៉េច E រហូតដល់ 5 ទៅអ្នកគ្រូចង់ប៉ុណ្ណាចាខ្ញុំសូមទីអញ្ចឹងខ្ញុំសូមបើសិនជាលោកគ្រូអ្នកគ្រូដែរអត់មានសំណួរ
ឬក៏មានសំណួរពេលខ្លះលោកគ្រូអ្នកគ្រូអាចសម្រាប់បានតែលោកគ្រូអ្នកគ្រូដែលនៅមានសំណួរលោកគ្រូអ្នកគ្រូអាចនៅមួយក្រុមការងារសិនបានចាអញ្ចឹងខ្ញុំសូមឆ្លើយទៅលោកគ្រូសំអឿនតកតងទៅនឹង 5E ហ្នឹងដោយដែលអ្នកគ្រូសេមីគាត់បានធ្វើដែរគឺ 5E ហ្នឹងមានន័យថាគឺជារបៀបបរៀនមួយដែលក៏ប៉ុន្តែវាដូចទៅនៅពេលដែលលោកគ្រូអ្នកគ្រូរៀននៅក្រុមកសោបើតាមខ្ញុំអានlesson plan ឬក៏កិច្ចតែងការបង្រៀនហ្នឹងគឺស្តៀងគ្នា E ទី1ហ្នឹងគឺតកតងទៅនឹង engagement អញ្ចឹងមានន័យថាយើងនឹងធ្វើម៉េចដើម្បីទាក់ទាញចំណាប់អារម្មណ៍កូនសិស្សក្នុងការចូលមករៀនក្នុងថ្នាក់យើងអញ្ចឹងរូបភាពនៃការ engage ហ្នឹងមានច្រើនដោយអ្នកគ្រូសេមីគាត់បានបង្ហាញengage ហ្នឹងតាមរបៀបការសួរសំណួរឬក៏អីគេផ្សេងអញ្ចឹងទៅឬក៏យើងអាចរំលឹកមេរៀនចាស់ដល់ពេល E ទី2គឺតកតងទៅនឹង explore អញ្ចឹងមានន័យថាកូនសិស្សគាត់នឹងទៅ explore តកតងទៅនឹងសំណួរឬក៏មេរៀនដែលគាត់អាចនឹងមើលវីដេអូអញ្ចឹងបើសិនជាបរិញ្ញានៅក្នុងថ្នាក់លោកគ្រូអ្នកគ្រូអាចបែងចែកគាត់ជាក្រុមដើម្បី explore បានដូចអ្នកគ្រូសេមិចពេល part explore ហ្នឹងគឺគាត់បានឲ្យលោកគ្រូអ្នកគ្រូទៅមើលវីដេអូអញ្ចឹងមានន័យថាការងារហ្នឹងគឺជា individual ហើយបន្ទាប់មក explore part ហ្នឹងគឺវាជា student center ហ្មងហើយដល់ពេលបន្ទាប់មក explain អញ្ចឹង explain ក៏ជា student center ដែរប៉ុន្តែគ្រូក៏គាត់អាចចូលរួមក្នុងការបញ្យល់បានខ្លះៗដែរប៉ុន្តែ mostly គឺ explain ហ្នឹង E ទី3ហ្នឹងគឺ student center ហើយបន្ទាប់មក elaborate អញ្ចឹង elaborate E ទី4ហ្នឹងគឺអាហ្នឹងគឺជា teacher center ប៉ុន្តែក៏មានលាយ student center ចូលដែរអញ្ចឹងមានន័យថាកន្លែងហ្នឹងគឺលោកគ្រូអ្នកគ្រូអាច creative ខ្លួនឯងថា elaborate ហ្នឹងគួរតែបន្ថែមចំណុចអីដែលកូនសិស្សគាត់ឆ្លើយខុសកន្លែង explain ហ្នឹងឬក៏អាចថាបន្ថែមអីថ្មីបានហើយចុងក្រោយគេគឺ E ទី5ហ្នឹងគឺ evaluate ហ្នឹងគឺតកតងទៅនឹងការវិតម្លៃអញ្ចឹងការវិតម្លៃហ្នឹងយើងអាចធ្វើនៅក្នុងថ្នាក់ឬក៏យើងអាចដាក់ជាកិច្ចការផ្ទះអញ្ចឹងអាហ្នឹងគឺជា 5E អញ្ចឹងលោកគ្រូសំអឿនលោកគ្រូអាចមើលនៅក្នុង slide បានគឺមានសរសេរ E ទី1 E ទី2នឹងតាមលំដាប់អញ្ចឹងលោកគ្រូបាទយល់អ្នកគ្រូតាមពិតអ្វីដែលអ្នកគ្រូបានលើកឡើងនេះគឺជាពាក្យបច្ចេកទេសនៅក្នុងការប្រើប្រាស់វិធីសាស្ត្របង្រៀនប៉ុន្តែអ្វីដែលជានេះខ្ញុំខានយូរពេកទៅវាអត់បានតែបង្រៀនផ្ទាល់ដល់អញ្ចឹងទៅក៏វានឹកឃើញឆ្នាំមុនគេមានការបណ្ដុះបណ្ដាលកាលថ្ងៃ20កុម្ភៈឆ្នាំមុននោះគេមានបណ្ដុះបណ្ដាលខ្ញុំបានចូលរួមដែរប៉ុន្តែវាប្រហែលឆ្នាំហើយវាភ្លេចដល់អ្នកគ្រូនិយាយអញ្ចឹងចង់ភ្លេចឥឡូវអរគុណច្រើនអ្នកគ្រូបានយល់បាទ